ដកបាទប្រជាជនគ្រឿងញៀនចុបបងក្រាបបានជូនសងសាយម្នាក់ករណីជួញដូរគ្រឿងញៀនដកហូតបានវត្ថុតាងថ្នាំញៀន3កញ្ចប់និងទូកមួយគ្រឿងបញ្ជូនទៅកាន់តុលាការខេត្តតឹងត្រៃភីបល្អឥតខ្ចោះរបស់ மே ディមិច மே ディមិចធម្មជាតិពិតសម្រាប់ កំឡុងនគរបាលប្រឆាំងគ្រឿងញៀននៃស្នងការរដ្ឋាណានគរបាលខេត្តស្ទឹងត្រែងបានធ្វើការចោទបងក្រាបករណីប្រាប្រាស់និងជួញដូរនៅសារធាតុញៀនខុសច្បាប់ដោយចាប់បានជនសងសាយម្នាក់រួមនឹងដកហូតវត្ថុតាងថ្នាំញៀនចំនួន3កញ្ចប់តូចនិងទូកមួយគ្រឿងនាំមកកាន់ស្នងការនគរបាលខេត្តហេតុការចោទបងក្រាបនេះនៅវេលាម៉ោង10និង18នាទីថ្ងៃទី13ខែធ្នូឆ្នាំ2020ស្ថិតនៅភូមិកោះរង៉ឃុំព្រះរមកលស្រុកបូររីអូ អៃសានជ័យខេត្តស្ទឹងត្រែងលោកវរៈសនីឯកផៃរស្មីស្នងការរងទទួលផែនប្រឆាំងបទល្មើសគ្រឿងញៀនបានឲ្យដឹងថាជនសង្ស័យដែលបង្រ្កាបបាននោះមានឈ្មោះរុំគុណភេទប្រុសអាយុ36ឆ្នាំជនជាតិខ្មែរព្រោះនៅភូមិកោះរងឃុំព្រះរំកលស្រុកបរិយអូស្វាយសានជ័យលោកវរៈសនីឯកបានប្រាប់បន្តទៀតថាបន្ទាប់ពីកម្លាំងនគរបាលលោកចាប់ខត់ខ្លួនជនសង្ស័យបានម្នាក់បន្ទាប់មកធ្វើការឆែកឆេរបានរកឃើញ រោទ៍យកបានវត្ថុតាងថ្នាំញៀន3កញ្ចប់តូចជាប្រភេទថ្នាំញៀនដោយមានទម្ងន់ស្មើនឹង60ក្បៀស95ក្រាមនិងទូក1គ្រឿងលោកបានបញ្ជាក់ថាជនសងសាយរួមនឹងថ្នាំញៀនត្រូវបាននគរបាលជំនាញបញ្ជូនមកកាន់ស្នងការរដ្ឋាភិបាលខេត្តតាម3សួននំបន្ថែមលោកបានបញ្ជាក់បន្ថែមថានៅថ្ងៃទី14ខែធ្នូឆ្នាំ2020នេះជនសងសាយរួមនឹងវត្ថុតាងខាងលើត្រូវបានមន្ត្រីជំនាញបានរឹប ចមកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការតាមបីបន្តនីតិវិធីតាមច្បាប់ខ្ញុំបាទកៅរដ្ឋា២ទូរស័ព្ទអនឡាញធានម OS3world Cambodia គីបលិតតផលអអ